បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទនឹងមានវីដេអូថ្មីមួយទៀតទាក់ទងជាមួយនឹងរបៀបនៃការបិទអូតូ download ណាហេតុអីបាទយើងត្រូវការបិទអូតូ download នៅក្នុងកម្មវិធី Telegram កាលណាបងប្អូនអត់បានបិទអូតូ download នៅក្នុងកម្មវិធី Telegram ទេនៅពេលដែលបងប្អូនបើកកម្មវិធី Telegram ហ្នឹងទៅយើងចុច play វីដេអូឬក៏ចុចទៅលើ file ឬក៏រូបភាពណាមួយវាធ្វើឲ្យឯកសារឬក៏វីដេអូទាំងអស់ហ្នឹងវា save ដោយស្វ័យប្រវត្តិចូលទៅក្នុងទូរស័ព្ទរបស់យើងដែលជាមូលហេតុធ្វើឲ្យទូរស័ព្ទរបស់យើងឆាប់ពេញ memory ហើយធ្វើឲ្យទូរស័ព្ទដើរគៀង slow ណាអញ្ចឹងដើម្បីអាចបិទវាបានបងប្អូនចូលទៅលើកម្មវិធី Telegram មកបាទហើយបន្តមកទៀតចុចទៅលើពាក្យថាឆ្នោត3នេះមកណាបាទណាបាទហើយយើងយកពាក្យថា setting ខាងក្រោមនេះមកបាទហើយបន្តមកទៀតបងប្អូនត្រូវយកពាក្យថា data and storage បាទនៅពេលដែលបងប្អូនមកដល់ទីនេះគឺបងប្អូនទាំងអស់គ្នាត្រូវនេះបាទនេះបាទចុចបិទវាអស់ណាបាទ when using mobile data យើងចុចបិទវាមកកន្លែង when connect ណា through Wi-Fi ក៏ដូចជា when roaming នេះអាហ្នឹងពាក់ព័ន្ធជាមួយនឹង automatic media download អញ្ចឹងបងប្អូនអាចបិទវាទាំងអស់មកណាបាទដើម្បីកុំឲ្យវា save ឬក៏រក្សាទុកណាឬក៏ download ដោយស្វ័យប្រវត្តិចូលទូរស័ព្ទរបស់យើងណាបាទចុចបិទចឹងមកបាទបិទមួយទៀតមកបាទចុចបិទមួយទៀតមកបាទគឺបែបហ្នឹងគឺជាការស្រេចបាទបងប្អូនតាក់ទងជាមួយនឹងការបិទការ download ដោយស្វ័យប្រវត្តិនៅក្នុងកម្មវិធី Telegram ណាបាទណាបាទអរគុណច្រើនសម្រាប់វីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនណាបាទជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទអរគុណច្រើនជម្រាបលា